ព្រះអង្គកណាថ្វាយបង្គំព្រះអង្គ អូពួកខ្ញុំ ព្រះអង្គមុនទៅណាដែរព្រះអង្គ មកទៅ ហើយស្មានហ្នឹងព្រះអង្គអត់ទាន់អឺមិញកណាកណាបើកហួសឲ្យព្រះអង្គកណាបើកហួសឲ្យប៉ុន្តែក៏ឃើញព្រះអង្គឃើញព្រះអង្គកណាក៏បកឡានមកវិញព្រះអង្គឥឡូវនេះម៉ោងម៉ោង12ជាងហើយ12យប់ជាងហើយព្រះអង្គ អូ ព្រះអង្គព្រះអង្គមុនទៅណាកណាអាចជូនព្រះអង្គទៅបានទេព្រះអង្គ ពូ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  កណាកណាមកពីឆ្ងាយ យោយវៃចន្ទសពរូពូទេវៈធនរាយោសុខៃទីគេយុកោភៈអភិវេតនស្រីលេនសនៃចង្វត្តភេចៃណោចតរោធម្មវត្តធនរា ព្រះអង្គព្រះអង្គព្រះអង្គមុនទៅណាកណាសុំជូនព្រះអង្គទៅព្រះអង្គកណាស្ម័គ្រចិត្តនេះខ្ញុំបានជួបព្រះអង្គនៅតាមផ្លូវព្រះអង្គគង់នៅតាមផ្លូវទៅហើយខ្ញុំធ្វើដំណើរមកពីស្រុកសំណានខេត្តកំពង់ធំម៉ោង12យប់ជាងហើយបាទនៅនៅថ្ងៃទី3ទី3រំលោកអាត្រាហើយហើយខ្ញុំបានបើកឡានហួសមកហើយហួសព្រះអង្គហើយទៅហើយឃើញព្រះអង្គគង់នៅតែឯងដូច្នេះហើយខ្ញុំក៏បកឡានមកវិញដើម្បីប្រគេនទឹកសុទ្ធជូនព្រះអង្គឥឡូវនេះក៏សុំខ្លួនដើម្បីជូនព្រះអង្គនិមន្តទៅទៅនេះមិនមែនជាការសម្ដែងទេបាទនេះមិនមែនជាការសម្ដែងទេគឺជាព្រះអង្គពិតពិតព្រះអង្គពិតពិតព្រះអង្គគង់វត្តណាព្រះអង្គតានេះនៅនៅម្ដុំបាធាយបាទនៅជិបផ្សារផ្អាវម៉ោង12យប់ជាងហើយបាទ នៅវត្តដល់កំពង់ធំហ្មងចុះខេត្តខេត្តកំពង់ធំ កណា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 ជូនព្រះអង្គទៅកណាកណាកណាមកបោះបអញ្ជើញអញ្ជើញអញ្ជើញព្រះអង្គមុនព្រះអង្គកណាព្រះអង្គមុនឡានឡានឡានកណាហ្នឹងហើយបាទនេះខ្ញុំមកពីចុះបេសកកម្មតាមខេត្តអង្គមុនខ្ញុំមកពីស្រុកសំរ៉ាន់មកឆ្ងាយណាស់ហើយខ្ញុំឃើញព្រះអង្គនៅតាមផ្លូវបើមិនសិនចាក់ថ្វាយព្រះអង្គផងបានតែប្រគិនទឹកទេដោយសារព្រះអង្គអត់សោយ